បាទសួស្តីអ្នកគ្នាប្រហែលជាអាចជួបបញ្ហាច្រើនលើ Windows 11 ពេលដែលវាជួបបែបនេះវាថាវាជា BitLocker នេះគឺវាជាប្រភេទរបស់ Microsoft វាជួបបញ្ហាច្រើនមែនទែនពេលដែលយើងប្រឡើង Windows 11 ព្រោះ Windows 11 គឺវាមាន secure មួយគឺសម្រាប់របស់ Microsoft គឺវាឲ្យយើង enable ដើម្បីឲ្យដាក់ digit ហ្នឹងដើម្បីឲ្យវា security ពេលដែលអ្នកគេ hack ឬអីវានឹងទាមទារសួរ digit របស់យើងហ្នឹងអញ្ចឹងហើយបានទាក់ទងជាមួយនឹង Microsoft គឺវាបានធ្វើកម្មវិធីនឹងឡើងអញ្ចឹងរបៀបនៃការដោះស្រាយវាអ្នកគ្នាត្រូវចាំទី1អ្នកគ្នាត្រូវចាំ Microsoft របស់អ្នកគ្នាពេលដែលអ្នកដាក់ហើយយើងទាញ recovery នេះຕົកហើយការຕົកទៀតកុំຕົកនៅ 3D គឺយើងຕົកនៅក្នុងប្រភេទ online មកដូចជា Google Drive Telegram យល់មកប្រភេទ social media ដែលយើងຕົក store លើ online បើសិនយើងຕົក 3D មានថានៅក្នុងនេះគឺយើងអត់អាចប្រើការបានទេបើសិនករណីថាពេលដែលយើងឈូស Windows ដែលយើងអត់បាន sign out account Microsoft ចេញអញ្ចឹងដូចជា computer មួយនេះដែលខ្ញុំពឹងតា record នេះគឺជាពេលដែល team ខ្ញុំបានឈូស Windows នេះចេញគាត់អត់បានsign out Microsoft account ចេញអញ្ចឹងពេលដែលយើង set up Windows ថ្មីគឺវានឹងសួរបែបនេះអញ្ចឹងរបៀបនៃការដោះស្រាយអ្នកគ្នាគ្រាន់តែមានលេខកូដដូចរបស់ខ្ញុំមកដោយសារខ្ញុំមានប្រភេទ recovery អញ្ចឹងនេះដោយសារខ្ញុំបានលេខកូដຕົកចឹងបើសិនករណីថាអត់មានវិធីលេខកូដហ្នឹងខ្ញុំនឹងបង្ហាញនៅចុងវីដេអូអញ្ចឹងខ្ញុំបង្ហាញពីវិធីដែលយើងមានលេខកូដនេះសិនអញ្ចឹងគ្នាបើសិនជាយើងមានយើងក៏ចុច double click លើវាមកហើយគ្នាគ្រាន់តែ pass លើវាហើយចុចពីថា unlock អូខេពេលដែលវា unlock បែបនេះហើយអ្នកគ្នាចុចចូលមកតង់ទៀតដើម្បីចូល enable វាឲ្យបិទកុំឲ្យវាជួបបែបហ្នឹងឬអីចឹងមកអញ្ចឹងអ្នកគ្រាន់តែចុចរូបសញ្ញា start នេះមក Windows អ្នកគ្នាវាយតាមខ្ញុំមក power Windows power shell យើងចុចមកស្ដាំយកវាយកពេលថា run as administrator ហើយយើងយកពេលថា yes អូខេពេលដែលវាចេញបែបនេះហើយអ្នកគ្នាវាយ comment តាមខ្ញុំមក M A N A G E ដក1វាយថា B D E ហើយដក clear មួយ space ដក1 S T A T U S ហើយអ្នកគ្នានឹងចុច enter ពេលវាចេញបែបនេះយើងដឹងហើយថាតារាងមានណាដែលវាជាប់ហ្នឹងយើងវានឹងប្រាប់ថាអ្នក protect នេះ off នេះ off នេះ analyze ដោយសារយើងបានដោះមុនហ្នឹងអញ្ចឹងរបៀបនៃការ enable វាកុំឲ្យវាជាប់យើងនឹងចុចផ្ដើមចុចនេះមកយើងមើល 3D យើងអញ្ចឹងអ្នកគ្នាវាយមួយទៀតយើងវាយវាថា disable D I F A B L E ដក1 bit B I T locker L O C K E O ហើយអ្នកគ្នាចុច space មួយសញ្ញាដក M O U N T point P O I N T ហើយអ្នកគ្នាគ្រាន់តែចុច space មួយសញ្ញាធំកដោហើយយើងវាយតារាយើងមកតារាយើងដែលជាប់បញ្ហាហ្នឹងយើងរបស់ខ្ញុំគឺវាជាប់ 3D ខ្ញុំវាយចុច D បែបនេះមកហើយសញ្ញាចុចពីបែបនេះហើយគ្មានក្រោបបិទហើយយើងចុច enter អូខេអញ្ចឹងពេលវាចេញបែបនេះអ្នកគ្នាចុចវាមកតង់ទៀតមានថានេះវាបាន enable auto unlock protect អញ្ចឹងដើម្បីបិទវាមកតង់ទៀតអ្នកគ្នាគ្រាន់តែចុចមិនដេចតាមខ្ញុំមក M A N A G E ដក1វាយថា B D E ដក clear space មួយហ្នឹងយើងចុចសញ្ញាដកហើយវាយថា off ហើយយើងចាប់ផ្ដើមវាយត្រាយណាដែលយើងចង់បិទវាហ្នឹងអូខេអញ្ចឹងវានៃការបិទត្រាយនេះអ្នកគ្នាអាចចុចทิ้งក្រោយគ្នាហើយយើងវាយត្រាយដែលយើងចង់បិទ D ហើយចុចសញ្ញាវិញក្រោយបិទហ្នឹងចុច enter ជាការស្រេចអញ្ចឹងរបៀបនៃការបិទprotector lock protector នេះគឺបានបញ្ចប់ប៉ុណ្ណឹងហើយរបៀបមួយទៀតនៃការបើសិនយកអត់មានកូដ
chẳng vì này ca đo xí ấy dương thầu tại cho format với chào tu ai sai dương sầm khăn pana cả nói bởi sân này dương này hơi dương thầu tại format đang được sao với chiaประเภท iPhone ចឹងវាចូលដូចជាប្រភេទ iCloud ហ្នឹងណាបើសិនតែយើងបាត់អាហ្នឹងវាពិបាកในការធ្វើមែនតើទោះយើងខំធ្វើ download អីកម្មវិធីផ្សេងៗវាចាត់ file ចូលក្នុងកុំព្យូទ័ររបស់យើងខ្ញុំបញ្ជាក់ទៀតអូខេអញ្ចឹងវីដេអូរបស់ខ្ញុំបញ្ចប់ប៉ុណ្ណឹងហើយសង្ឃឹមថាអ្នកគ្នាមើលវីដេអូនេះហើយអ្នកគ្នាអាចធ្វើបានបើសិនតែជួបខែនេះអាចមើលតាមវីដេអូនេះបានអូខេបាយបាយអ្នកគ្នាជួបគ្នាវីដេអូក្រោយ